បាទសួស្តីពុកម៉ែបងប្អូនជាទីគោរពរាប់អានវិលមកជួបខ្ញុំបាននៅក្នុងកម្មវិធីនីតិហរសាស្ត្រប្រចាំថ្ងៃនៅក្នុងវេលាឱកាសពេលនេះខ្ញុំបានសូមលើកយកនៅកម្ពុជាឆ្នាំទាំង4បាទរយៈពេល3ខែខាងមុខទៀតនឹងជួបតរឿងល្អល្អចូលមករកលុយបានច្រើនលើសពីការរំពឹងទុកទៅទៀតបាទគឺថាទេវតាតាមជួយប្រទានពរជ័យធ្វើអ្វីៗក៏បានសម្រេចជោគជ័យធំលើសពីនេះឱកាសរកលុយសម្រាប់មនុស្សឆ្នាំទាំង4នេះក៏មានច្រើនផងដែរបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកើតខ្លួនឯងក្តីឬក៏មនុស្សជាទីស្រឡាញ់របស់យើងដែលកើតក្នុងឆ្នាំទាំង4នេះក្តីគឺសូមខមមិនលេខសំណាងរបស់ពួកគាត់ដើម្បីឲ្យពួកគាត់ទទួលបានពរជ័យពីព្រះទ្រព្យព្រះលាភព្រះសំណាងនិងធ្វើឲ្យពួកគាត់សម្រេចបាននៅជោគជ័យក្នុងការងារដែលបានរំពឹងទុកជាយូរមកហើយក្នុងរយៈពេល3ខែខាងមុខទៀតបានអញ្ចឹងកុំឲ្យខាត់ពេលយូរថាតើឆ្នាំទាំង4នោះស្ថិតនៅក្នុងឆ្នាំណាខ្លះសូមតាមដានសម្ដាប់ដូចតទៅបានទី1គឺឆ្នាំឆ្លូវបាទឆ្នាំឆ្លូវសំខមលេខ556បាទជាលេខនាំសំណាងលេខនាំហុងស៊ុយជាលេខដែលធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នាអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាតាមក្បួនហោរាសាស្ត្រលោកបានទស្សន៍ទាយថាក្នុងចំណោមឆ្នាំទាំង12បាទឆ្នាំឆ្លូវត្រូវបានគេស្គាល់ថាជាមនុស្សដែលមានភាពខ្ជាប់ខ្ជួនឧស្សាហ៍ព្យាយាមមិនខ្លាចការលំបាកក្នុងរយៈពេល3ខែបន្ទាប់ការខិតខំប្រឹងប្រែងមិនចេះនឿយហត់របស់អ្នកឆ្នាំនេះនឹងទទួលបានរង្វាន់ជាទីគាប់ចិត្តដោយទទួលបានការការពារពីទេវតាសំណាងរាល់ការលំបាកក្នុងការងារនិងជីវិតរបស់អ្នកនឹងរលាយបាត់បន្តិចម្ដងបន្តិចម្ដងដោយផ្ដល់ឱកាសថ្មីនិងជោគជ័យយ៉ាងធំផងដែរបាទអាជីពរបស់អ្នកកាត់ឆ្នាំគូនឹងមានការរីកចម្រើនខ្លាំងគម្រោងនិងផែនការនឹងទទួលបានជោគជ័យលើសពីការរំពឹងទុកនាំមកនូវប្រាក់ចំណូលច្រើនក្រៃលែងអ្នកដែលប្រកបមុខរបររកស៊ីនឹងមានលាភសំណាងល្អក្នុងការចុះកិច្ចសន្យានិងពង្រីកទីផ្សារនេះជាពេលវេលាមាសសម្រាប់អ្នកឆ្នាំគូក្រកឡើងប្រមូលទ្រព្យសម្បត្តិនិងចូលកាន់តំណែងថ្មីផងដែរបាទអញ្ចឹងសូមកុំភ្លេច comment លេខ556បាទឆ្នាំទី2គឺឆ្នាំរោងមកឆ្នាំរោងសូមខមមិនលេខ656 654ដែលជាលេខនាំសំណាងលេខនាំហុងស៊ុយជាលេខដែលធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នាអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាឆ្នាំរោងតាមក្បួនហោរាសាស្ត្របានទស្សន៍ទាយថាក្នុងចំណោមឆ្នាំទាំង12នេះគឺជាសញ្ញារាសីចក្រដែលមានកម្លាំងភាពធន់និងតែងតែមានមហិច្ឆតាបោះជំហានទៅមុខកាន់តែខ្ពស់ថ្មីៗជារៀងរហូតដោយមានការការពារពីទេវតាសំណាងក្នុងរយៈពេល3ខែខាងមុខនឹងជារដូវផ្ទុះនៃលាភសំណាងនិងពរជ័យសម្រាប់អ្នកកាត់ឆ្នាំរោងការលំបាកពីមុននឹងត្រូវបានដោះស្រាយដោយផ្ដល់ឱកាសដល់ការអភិវឌ្ឍឆ្នាំអ្នកដែលកើតក្នុងឆ្នាំរោងនឹងមានឱកាសបង្កើនប្រាក់ចំណូលពីប្រភពផ្សេងគ្នាបានចាប់ពីការងារគោលរហូតដល់គម្រោងអាជីវកម្មបន្ថែមទៀតការវិនិយោគពីមុននឹងចាប់ផ្ដើមទទួលបានប្រាក់ចំណេញច្រើនដែលជួយឲ្យហិរញ្ញវត្ថុរបស់អ្នកកាត់ឆ្នាំរោងរឹងមាំកាន់តែខ្លាំងឡើងនេះជាពេលវេលាសម្រាប់អ្នកកាត់ឆ្នាំរោងត្រូវបានតែងតាំងមុខតំណែងក្នុងពិភពជំនួញនិងមានប្រាក់ចំណូលកាន់តែច្រើនឡើងច្រើនឡើងជាលំដាប់ផងដែរបាទចាសសូមកុំភ្លេច comment លេខ554បាទឆ្នាំទី3បាទឆ្នាំទី3គឺឆ្នាំមមីបាទឆ្នាំមមីសំខាន់លេខ755បាទជាលេខនាំសំណាងលេខនាំហុងស៊ុយជាលេខដែលធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នានៅអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាតាមក្បួនហោរាសាស្ត្រឆ្នាំទាំង12នៃកើតឆ្នាំសេះគឺជាសញ្ញារាសីចក្រដែលស្រឡាញ់សេរីភាពមានគំនិតច្នៃប្រឌិតនិងពុះពេញដោយធម្មពលក្នុងរយៈពេល3ខែខាងមុខនេះដោយសារការការពារពីទេវតាសំណាងមនុស្សឆ្នាំសេះនឹងកាន់តែមានភាពច្នៃប្រឌិតនិងមានប្រសិទ្ធភាពក្នុងការងារអ្នកនឹងជំនះរាល់ឧបសគ្គទាំងអស់យ៉ាងងាយស្រួលនិងទទួលបានភាពជោគជ័យដ៏អស្ចារ្យក្នុងអាជីពគម្រោងថ្មីនិងផែនការវិនិយោគនឹងនាំមកនូវប្រាក់ចំណេញដ៏អស្ចារ្យដល់អ្នកឆ្នាំនេះដែលជួយឲ្យអ្នកប្រសើរឡើងនៅស្ថានភាពហិរញ្ញវត្ថុរបស់អ្នកបានយ៉ាងឆាប់រហ័សនិងចូលទៅក្នុងជួរអ្នកមានមិនត្រឹមតែទ្រព្យសម្បត្តិប៉ុណ្ណោះទេអ្នកក៏នឹងមានសំណាងល្អក្នុងរឿងស្នេហាគ្រួសារដ៏កក់ក្ដៅនិងសុភមង្គលពេញលេញផងដែរបាទចាសសូមកុំភ្លេច comment លេខ555បាទឆ្នាំទី4ឆ្នាំកូនបើគេបើគឺឆ្នាំរកាសូមខមមិនលេខ861បាទជាលេខនាំសំណាងលេខនាំហុងស៊ុយជាលេខដែលធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នាអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាក្នុងចំណោមឆ្នាំទាំង12លោកបានទស្សន៍ទាយថានៅកាលឆ្នាំរកាតែងតែមានសំណាងក្នុងរឿងលុយកាក់ប៉ុន្តែនៅ3ខែក្រោយនេះដោយសារការយកចិត្តទុកដាក់ពីទេវតាសំណាងនឹងនាំឲ្យរាសីរបស់អ្នកនឹងរីកចម្រើនខ្លាំងជាងពេលណាៗទាំងអស់នេះជាពេលវេលាមាសសម្រាប់អ្នកកាឆ្នាំរកាជាឱកាសការងារធ្វើ
ើការងារក្រៅដើម្បីពង្រឹងប្រាក់ចំណូលបន្ថែមនិងពង្រឹងមុខរំលាយហិរញ្ញវត្ថុអ្នកដែលប្រកបមុខរបរចំនួននិងមានការបញ្ជាទិញធំធំច្រើនហើយចុះកិច្ចសន្យាប្រាក់កម្រៃដ៏ច្រើនផងដែរអ្នកដែលធ្វើការងារក្នុងការិយាល័យនឹងត្រូវបានដំឡើងឋានៈប្រាក់ខែនិងទទួលបានការគាំទ្រច្រើនពីថ្នាក់លើជាមួយនឹងសំណាងនឹងទ្រព្យសម្បត្តិដ៏បរិបូរណ៍អ្នកឆ្នាំមុននឹងចូលទៅក្នុងជួរនៃអ្នកមានយ៉ាងឆាប់រហ័សផងដែរដោយភាពរីករាយនឹងជីវិតដ៏សម្បូរបែបនិងវិបុលភាពយ៉ាងច្រើនក្រាស់ក្រែងក្នុងរយៈពេល3ខែខាងមុខនេះផងដែរបាទអញ្ចឹងសូមកុំភ្លេច comment លេខ861បាទជាចុងបញ្ចប់នៃកម្មវិធីនទីហរសាស្ត្រប្រចាំថ្ងៃនៅក្នុងវេលាឱកាសពេលនេះខ្ញុំបកករណាខ្ញុំបាទសូមប្រសិទ្ធិពរជ័យសេរីសុស្ដីជ័យយមង្គលដល់ពុកម៉ែបងប្អូនទាំងអស់ឲ្យជួបទិន្នងសេចក្តីសុខសេចក្តីចម្រើនការត្រប់ការលៀបការយល់ប្រាថ្នាអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាខ្ញុំបកករណាខ្ញុំបាទសូមគោរពថ្វាយបង្គំលាសូមជម្រាបលានិងសូមអរគុណ។